สนาฮะคือมันทัดแท้นะดิตัวชีสลายคณีคลางปนากระดาชีวิตเซ่เป็ดแต่ทุนไอ้ขมิ้นไว้แต่ก่อสมบัยแต่การพิมจำบานทาการน้องพิมมันตอนยืนกลางเงยเทวดาสอบทางไหนบันยีเรื่องลอยกะไว้คือวิปจิปัญหาสำคัญสำหรับผมแต่ได้สลายเป็ดประกอบคือเหมือนโยโลจะเอาเกินติก็ปนตายเป็ดกระดาษสั่งมวยบานโจมดอกตาเนี่ยน่าติดគេថែអូនក្រោយពេលគ្មានបងដឹងថាអូនយល់ពេលបងសំបានស្រឡាញ់គ្នាស្មោះតែរស់ក្នុងទីទាំងភ្នែកពិតណាស់យើងមិនអាចជួបគ្នាមានតែបញ្ឈឺធ្វើក្បត់ឲ្យអូនដាច់ចិត្តធ្វើបាបវោមិនអោឈឺមួយគ្រាមិនចង់ឃើញអូនទឹកភ្នែកទៀតទេពំងាបែកគ្នាគឺល្អជាងណាអូទឹកភ្នែកមងហូអបអូនស្រពេលស្រីយំពីបាត្រំតែខំដើរយំចេញពីស្មូនសុខចិត្តធ្វើខំព្រោះអាណិតព្រោះគិតដល់អនាគតអូនក៏ដឹងថាខ្លួនបងមិនស័ក្តិសមនឹងស្រីអូគុណហើយអូនដែលស្មោះមនុស្សក្រដូចបងហើយរូបនួនល្អមានគេគិតគូអូនហើយស្រីបាអូនយកបងជួបតែទុកទៅថ្ងៃមុខលំបាកនឹងស្រីសូមថ្លៃភ្លេចបងចោលទៅណាអូនអូនក៏ដឹងដែរថាគ្មានអ្នកណាមួយចង់បែកពីមនុស្សដែលខ្លួនស្រឡាញ់នោះទេប៉ុន្តែផ្លូវស្នេហ៍មួយនេះបងមិនអាចកាន់ដៃអូនដល់ទៅមុខទៀតបានឡើយអោយបងសុំទោសផងណាអូនណាថែអូនក្រោយពេលគ្មានបងដឹងថាអូនយំពេលបងសំបានស្រឡាញ់គ្នាស្មោះតែរស់ក្នុងទីទាំងភ្នែកពិតណាស់យើងមិនអាចជួបគ្នាមានតែបញ្ឈឺធ្វើក្បត់ឲ្យអូនដាច់ចិត្តធ្វើបាបវោមិនអោឈឺមួយគ្រាមិនចង់ឃើញអូនទឹកភ្នែកទៀតទេពំងាបែកគ្នាគឺល្អជាងណាអូទឹកភ្នែកមងហូអបអូនស្រពេលស្រីយំពីបាត្រំតែខំដើរយំចេញពីស្មូនសុខចិត្តធ្វើខំព្រោះអាណិតព្រោះគិតដល់អនាគតអូនក៏ដឹងថាខ្លួនបងមិនស័ក្តិសមនឹងស្រីអូគុណហើយអូនដែលស្មោះមនុស្សក្រដូចបងហើយរូបនួនល្អមានគេគិតគូអូនហើយស្រីបងអូនយកបង
จูบแต่ตุ้งเตยทั้งไงหมกลุ้มบ้านนางเสรีสูมไทยพลิกมองเจ้าเตยนาโอ้มันจองอ้อยโอนหมอกลุ้มบ้านเชี่ยมวยบองตีบเตยนาเสรีโอนเอ้ยอ้อยบองสมโตสมโต